អ៊ីនធឺណិតទៀតតាបាទសួរបងប្អូនហើយបាទថ្ងៃនេះបាទថ្ងៃច័ន្ទហ្នឹងណាចាចាថ្ងៃច័ន្ទឥឡូវឯងថាមិនខែអាទិត្យតាបាទឥឡូវចិត្តចូលឆ្នាំចិនខាងមុខនេះហើយចិត្តចូលឆ្នាំចិនហើយបងបងបាទអញ្ចឹងបងបងចិត្តចូលឆ្នាំចិនហើយអញ្ចឹងបងបងណាចាំមកម៉ូតូថ្មីរួចរាល់ឡើងបាទម៉ូតូថ្មីថ្មីបាទថ្ងៃនេះបងបាទ KO Small បាទម៉ូតូថ្មីថ្មីបាទម៉ូតូថ្មីថ្មីបង KO Small ម្ដងហើយបងបាទមានច្រើនបងបងមានពណ៌សមានពណ៌ខ្មៅក្រហមមកណាបាទស្អាតស្អាតណាបងបាទហើយ KO Sport បាទថ្ងៃនេះដាច់អស់ហើយបងបាទ KO Sport ដាច់អស់6គ្រឿងណាបងបាទថ្ងៃនេះបាន6គ្រឿងឥឡូវនៅសល់តែ1គ្រឿងទេបងបាទបាទស្អែកតែលៀនមកទៀតបងណាចុះបងណាដែលចង់បាន KO Sport បាទបាទរួចរាល់ណាមកណាហើយ KO Air Six ស្អែកមានណាបងណា KO Air Six ស្អែកមានហើយ KO Sport ស្អែកក៏មានដែរចុះបងឥឡូវថ្ងៃនេះសល់តែ1គ្រឿងទេបងបាទមកណៃ KO Small ថ្ងៃនេះខ្ញុំតម្លាក់10គ្រឿងជាងបងបាទបាទតម្លាក់10គ្រឿងជាងបាទបាទហើយដូចថ្ងៃនេះសល់តែ1ទេបងបាទបាទលក់អស់ហើយបាទសល់តែ1ទេស្អែកបានមានទេបងស្អែកមានប្រហែល3 4គ្រឿងទេបងណាបាទជួយแชร์ម្នាក់មួយណាបាទបងប្អូនជួយแชร์ Like Page ម្នាក់មួយមកបងបាទបាទឥឡូវបងប្រម៉ូទម៉ូតូថ្មីបងចិត្តដាច់ប្រម៉ូទហើយបងណាចង់បាច់ KO Small បង100មែនតើ100ទេបង KO Small បាទមើលរៀងមើលរូវទៀត100មែនតើបងតែទៅជុំទៅមកដៃទៅទីគួបងបាទចាំបងប្អូនណាទៅទិញវាអត់ខុសទេតម្រៀងក៏ហោ 100% បងបាទឡានជីដល់ពីកលិចបងបងបាទបាទបាទតម្រៀងអត់ទាន់សម្អីបង100មែនតើបាទប្រាំងវាបាទប្រាំងវាប្រូបូនទាំងលោកទាំងក្រោយបងបាទមកទៅបងបាទបាទល្អមែនតើបងបាទចាំបងណាមកទិញវាអត់ខុសទេបងម៉ូតូលុយមែនតើបាទឥឡូវបងប្អូនតម្លាក់ឯអូស្មូលមកដល់បងបាទតម្លាក់ចិត្ត20រឿងបងបាទអ៊ីនធឺណិតបង slow ឯងបាទបាទអូខេអូស្មូលចិត្ត20រឿងបងចាំបងណារួចរាល់ឡើងបងចិត្តដាច់ប្រម៉ូសិនទេបងណាតម្លៃវាលក់ជូនបងតែ1800ទេបងបាទខេអូស្មូលលក់ជូនបងតែ1800ទេចិត្តដាច់ប្រម៉ូសិនហើយចាំបងណាចង់បានរួចរាល់ឡើងបងណាបាទបងថ្ងៃនេះតម្លាក់10រឿងជាងបងបាទចាំបងជួយមកតិញមកបងតម្លៃប្រម៉ូសិន3000ជាងនៅសល់តម្លៃតែ1800ទេបងណាបាទបងណាចង់បានរួចរាល់ឡើងបងបាទអូនផ្លេចមកតែងហាងអូនទាន់ថ្ងៃរត់សុភាទីតាំងនៅមកអូស្អីបាទឥឡូវចំណាយ KO Sport បាទថ្ងៃនេះលោកអស់លេងបងបងសល់តែមួយគ្រឿងទេបងបាទឥឡូវល្ងាចនេះបងណាមកទាន់តែមួយគ្រឿងនេះចុងក្រោយបាទបាទប្រម៉ូសិនពិសេសបងបាទសល់តែមួយគ្រឿងទេស្អែកបានមានទេបងស្អែកមានទៀតបងណាបាទហើយចំណាយលោកសល់តែមួយទេនិយាយតែការគេស្គាល់តែក្រុមបងបាទបាទ KO Small KO Small លុយមែនតើមកថ្មីគាត់តែមើលមើលច្បាស់មើលឆ្ងាយហើយទៀតអត់មើលឆ្ងាយហើយអត់មើលឆ្ងាយហើយបាទថ្ងៃនេះអ៊ីនធឺណិតវា slow ទេបងប្អូនជួយ share live page ម្នាក់មួយមកកុំឲ្យអ៊ីនធឺណិតវា slow បើយើងជួយ share live page ម្នាក់មួយលេង slow បាទឡើងតែមើលឡើងលេង slow ណានិយាយទៅបាទ exit លក់ដាច់មែនតើតាំងពី20គ្រឿងឥឡូវលក់អស់លីងហ្នឹងឥឡូវតែបន្តិចបានថ្មីថ្មីទៀតបងបាទមកដល់ថ្មីថ្មីទៀតហើយ1200ដែរបងបាទ1200ចុះដល់1100ដែរបងបាទបងណាចង់បានអេសិតរួចរាល់ណា1200មិនចុះតម្លៃ100សល់តែ1100ទេបងណាបាទអេសិតបង015បង014 15ស្អាតស្អាតណាបងមកមើលមកម៉ូតូទាន់សម័យបងបាទចំណាយអេសិតអាគីវបងសេរីវា05បងតម្លៃវាតែ1300ទេបងណា05 1300មានអា900ជាងទៀតក៏មានដែរនៅខាងមុខ SL ក៏មានបងបាទចំណាយ SL មានច្រើនគឺណាបងបាទបាទបាទបងណាចង់បាន SL បាទSR តម្លៃវា1100ឥឡូវវាចោះសអបតា9.5ទេបងណា SR លក់ជូនបងតា9.5ទេបងណាចង់បានមកមើលមកបងណាបាទបាទច្បាស់ហើយបាទបងបាទបាទបាទ
chui xem đã mỗi lần chui xem mỗi lần chui xem mỗi lần ba xì bỏ bông ạ xì bỏ nó chất small bông ạ xì bỏ tầm lấy cái bàn luôn chút bông tay 10.700 đấy bông chăm tích bông nhìn xa thật lấy ơi thật lấy đúng ô chăm thật lấy đúng ạ nó tắt thật lấy đúng thôi mà đứng lên mới luôn ta sẽ trở lại với mỗi lời hát tới một con ba dương thảm với dương đây bạch bố lên bắt xe nó bông ba xe bông bông chúng ta ít số năm mấy con muốn nói vậy chứ ngó mà à bông na trong mai mà mới ông đó bà em sẽ bông em sẽ tổng lấy cái luôn chung bông này một con ví dụ đây con nát bà bông na trong mai bông mà mới mà tập công ty sao sẽ lấy cái gì con nát bà nên bông mà tôi lấy dân phải tít tăng đi chứ mà phải tít tăng đi chứ thì trắng cho bị stop sao ở sấy mà tròn mà bọn nó mà chua lộ con mà tìm chua lộ con thì hàng của ông này là tam đầy mua rồi thịt nhiều bọn nó đây lấy từ xa từ này từ non sao ở sấy là tam trộn ba này là sao bọn nó biết à ba em ra nó bông ba lấy cái cà phê ba tầm lấy lô chun bông tay 10.100 thế bông cho sau phẩm buồn này ha bông nè mở mơ xì bỏ kia nó mới tiệm mà xì bỏ cả ta đây bông nè ba xì bỏ bông ba xì bỏ tầm lấy với ba tầm lấy với phía xanh mình tay tầm lấy với tầm 1.100 thế 1.100 phải cho sau tay tầm lấy mà quan của mũi rồi bằng bà si bỏ sàn nó bằng bàn nó bằng là trong bàn bằng ba em thì em này em thì em bà ba lại trò to bà lại trò to tầm lại trong bốn này ha đi được miếng bông ba copy số năm bốn của miếng này bà bông na trong chi copy số năm bốn của miếng này bà ba ba má yên vậy đâu mới rồi bông ôn ta bà má vậy đâu mới đốt tầm lại với một con buồn rồi cái tăng nó to mốc cao rồi thấy con đấy phu giá con à bông na trong mang phu giá tầm lấy với bà bị sai mình tới tầm lấy với tầm 1.100 rồi cho tầm lấy sau tập cùng buồn này ha đấy con đấy bông na trong mang phu giá bà s ở đây cùng buồn này ha bông bà mưa một sân man con đấy bà mưa một sân man bà s eo bọc mai đi của xa đấy bà s eo bọc mai đi nè s eo mai cầm tay bông anh mai mới lại bọn nó cầm cái bao anh mới bọn nó lúc bây giờ cái miếng bông trở lại với một thay chiêng đi sr bọn nó ba bây giờ cái miếng bọn nó bây giờ cái trở lại với một thay chiêng bọn nó ba xin bỏ sr bà lấy nhiều của bông ở mơ ấy nhiều nữa bà nhiều à bà nhiều của bông ở mơ ấy bông bà nhiều ra là mấy chiếc bông à có pi đồng bốn này thấy chiếc bông đấy có pi đồng bốn là lại với luôn phải pi bông phải pi sau đồng bốn tâm ta mà quan cả lâu chiếc ấy mà quan cả lâu bạch cả lâu thôi
អូ2000គីឡូ2000គីឡូ2000គីឡូបាទឥឡូវមើលអានេះមើលម៉ែគីឡូអានេះ0គីឡូអានេះព្រោះគាត់កែគឺ0គីឡូអត់ទាន់ចាក់សាំងអត់ទាន់ចាប់អគុយនេះនេះបាទឆ្កឹងថ្មីតម្លៃវា18800ទេបងបាទ KO 1800 KO ស្មោះបាទរៀងស្វែបងទីតាំងមកចាក់ទីតាំងចូលវិស័យស្តុកតាវស័យមកជួយលោកកងផងមកណានៅខាងស្ដាំដៃផ្លាក់រត់សុភាចូលតាមប៉ែតបងណាវិស័យវស័យផ្លាក់តាមសុងថារត់ឃើញមកចាំនៅតាមសុងអូនចេញវីដេអូមកណាអស់ទីតម្លៃវា20ជាងមកណាអេសិនតើមានបងបងញ៉ាំមានពុនណែមានពុន20ជាងមកណាខ្ញុំមើលតិចខ្ញុំមើលឌុកតិចបាទចាំតិចបងឌុកតម្លៃវា9-10មកណាតាមតាមទីទៀតមកមើលបងណាកូនអស់ទី20ជាងមកតិចបានហើយនេះ copy ទៅ9មកណាតម្លៃវា22ជុំ X ចូល18នៅសាខាអូមទៀតនៅកេរីរមបងបាទសូមអរគុណច្រើនបាទគាត់មកទិញទីបអបាទបាទមកទិញទីបអបាទអរគុណច្រើនបាទបងជួយគេបងនៅមានផ្លាក់លីហ្មងបាទមកទិញមកអរគុណបងណាទិញអូគួរជួយគេមានផ្លាក់លីណាបងអូខេដាក់លុបហើយឥឡូវទុកបានគេណាអូនកោអូនទៅវិញណាមកគំហូនមួយទៀតមានបងស៊ីបអូ250មានតម្លៃវា20ជាងទី2មកតាក់មានបងណានៅសាខាបងអូនមួយទៀតនៅកេរីរមគេអនហើយនៅបងនៅអនហើយគេអូ small គេអូ small គេអូ small តាមមួយគ្រឿងទេបងតែបានមានទៀតហេ KO ស្មោះ10គ្រឿង KO Sport បោះតមួយគ្រឿងបងពីទៅតាមឲ្យទៅ KO KO ស្មោះបាទ10គ្រឿងមកណាយកចូលមក10គ្រឿងអំខ្លះមានមកអំខ្លះនៅសាខាករីរមមកណា Center មានពុន20ជាងមក Center មានពុន20ជាងមកណាយ៉ាងណាបានមានមកមានបាទអត់ដល់បងអត់ដល់បងណាបាទឡើងជួយលះ40យូម្នាក់មួយមកបងផ្លាក់លេខបាទផ្លាក់លេខស្គប2តាំធ្វើថ្មីបងធ្វើថ្មីបងផ្លាក់លេខថ្មីសេរីថ្មីខ្ញុំពេញសេរីថ្មីមានមកមាន MSX បាទដាក់ឲ្យនេះ MSX មានបងណាអមតេកនេះខានហើយ800ទេណាបងបោះកំហ៊ុនចូល15បោះកំហ៊ុនដាក់លើក្នុងពេញបោះអាចក៏មើលបានបាទអូយបាទបាទខ្លាំងណាស់បងណាហើយវាចាប់ពី1950ទៅ1100ប៉ុណ្ណាហើយវាចាប់ពី1950ដល់1100យាយគេបានបង SD ស្អាតដល់ទាន់សម័យបងទៅនៅតាកលីបបងលុយមិនដែរបងអើលុយមិនដែរខ្ញុំមើលអេកសូន18នៅសាខាបងអូនមកទៀតបងណាចាំមកមើលដល់ហាងមកបងណាខ្ញុំមើលអេកសូន18តម្លៃវាតែ6-10ជាងឯងបងបាទ1600ជាងគណីលក់ឲ្យបានបងណាបាទ
បាទសូមអរគុណជាមកបងតែតែមួយគ្រឿងទេបងស្អាតឡើយពីអត់មានទេបងបាទស៊ីបងទៅអើយបាទបាទអាចណាបងបាទអរគុណបងបាចាមានបាចាមានមានតាមណាលើត្រៃមានមកបាទបាទជីបាចាជី SL ហ្មងបងថាចង់មើល STR ខ្មៅបងនេះនេះ STR ខ្មៅបងណាអរគុណដែលបងបងបានជួយមើលបងណាបាទព្រីសាំង10លីត្របងលោកការព្រីសាំងមកមួយបងបាទអូខ្លាំងណាស់បងកាមេរ៉ាអើយបាទញ៉ាក់មកសិនទេតន់ណែថ្ងៃនេះថ្ងៃនេះបងញ៉ាក់ញ៉ាក់ណាបាទញ៉ាក់ឡើងមកយូរអត់ហ្នឹងបាទទៅតម្លៃលក់ឲ្យជូន9.5បងបាទជូនតែមើលមើលណា9.5បាទមើលឌុកតិចបាទចាំតិចបងខ្ញុំឲ្យមើលឡើយបងណាមើលម៉ូតូនៅខាងមុខសិនអើម៉ូតូស្ទាន់សម័យបងពី2000ជាងបងតិចបានណាអាបងបើស៊ីបអូស៊ីបអូអានេះ150ណាបាទទីតាំងនៅទូមុខតៅអស័យបងណានេះទីតាំងចូលពីសពតៅអស័យមកមកជួលលោកកង់បងមកត្រង់មកត្រង់មកជួលលោកកង់គាត់ពីមកជួលលោកកង់គឺហាងបងអូននៅស្រាំដៃរដ្ឋសុខាបាទបាទអរគុណចាស់បងអរគុណចាស់បាទពេញហេងបងបាទពេញហេងមកណាបើឯងឡើងទៅឡើងទៅវិញដល់ទៀតតោះ8ចាច់ទៅបាទអរគុណណាឯកសារមានបងឯកសារមានឯកសារតម្លៃវា1200ណាបាទបោះខោ1200បងណាឌីស្កោណា1100បងបាននៅស្រុកគេក៏មកទិញបានដែរបងចាំមកដល់ស្រុកខ្មែរចាំមកជួបគ្នាណាបាទបងកទៅបាទបាទអរគុណអរគុណបងហេងហេងបាទបាទបន្តិចមីហាងខ្ញុំទៅបាទទៅហើយបាទបាទឌុកចាំបន្តិចបងណាឌុកបាត់ខាងមកបាទអឺបាត់បងបងមកមើលឥឡូវមែនបងហ្នឹងហើយតែយកម៉ូតូ2គ្រឿងទៀតតែបងទៅយកបាត់ម៉ោង6ជាងបងបាត់ម៉ោង6ជាងបាទនេះសូន15មកណាអឺមិនសិចសូន15កន្លែងវាតែ800ឯងឌីសខោនហើយបងបាទបងកំហ៊ុនបងណាចង់បានអមសិចបងបាទនេះមើលបងនេះខ្ញុំមើលអមសិចបាទអមសិចម៉ាក់សាក់អមសិចទីអមសិចបាទបាទកន្លែងវាឌីសខោនហើយតែ800ទេបងណាបាទក្រុមហ៊ុនបាទថ្ងៃនេះល្ងល់មែនតើណាបាទឆ្លៀតពេលឡាយបណ្ដាឆ្លៀតពេលលក់ម៉ូតូបណ្ដាបាទឆ្លៀតឡាយបណ្ដាលក់ម៉ូតូបណ្ដាបាទបាទនេះសោស្ទុប2019បាទមានមកតែយ៉ាងនេះមកណាអូយលយមែនតើបាទអមេសេនេះបាទតម្លៃពិសេសបាទលួចជូនមកតា18.5ទេបាទ85ចោលសល់តា800ទេបងណាបាទបងណាចង់បានអមេសេបាទមានតែមួយគ្រឿងទេបាទតម្លៃវា85បើចោលសល់តែ800ទេបងបងណាចង់មកទិញនោះរួនណាបងទីតាំងនោះនៅទូមុខកោតែដាក់នៅពីទិញលួចបន្តព្រោះបែរបាទជាស្រ័យមកណាអត់បងលួចទេទិញបាទជាស្រ័យបងហាងបងមានបងលួចទេទីទិញលើតែបងបងខ្វះ100 200បងខ្វះបានគឺអត់កាត់ការទេបងណាបាទអានអូនគឺលុបតំណែងពោះខ្មៅតិច STR បាទចាក់បានបងណាអូវ៉ាវលោចតាតតចាំបងបាទអានអូនមិនសិនដល់ចាំចាញ់បានបង
អានេះចម្លៃវាលោកជូនឲ្យបងបងតែ1200ទេបងបងណាមកទិញលោកជូនឲ្យបងតែ1100ទេណាបាទដូចបងនិយាយមិញអញ្ចឹងណាបាទ1200ចុះពីខាងបាទបាទទីបោ250ហើយសាខាបងមួយទៀតបាទទីបោសាខាឥឡូវបងនៅទួនទិញបាន250ទេបងនៅសាខាលើតម្លៃវាថ្លៃបងអត់ជួយសែឡាយពេកបងទុកទេចាំពេកបងទិញបានតម្លៃធូរទៅទិញបានព្រៀងព្រៀងបងឡាយវាបានតម្លៃធូរបាទបានមើលបងអត់មើលបងជុកបងណាចង់មើលដូចមិញបាទនេះ KO បង KO បាទខោសំភឿនឯងបងមានណាបងបងដូច200ឡើងតាម250បងណានេះ200ឡើងតាម250លុយជូនបងតាម1900ទេបងណាកញ្ចក់ស្រីបងជីបងជីមិនចាចង់លក់ដូរលួយបងវិញបងធានាមិនសិនហើយមួយឆ្នាំមានការគ្រីបលាក់លេខភ្នំពេញមកកផ្លេធានាមិនសិនហើយបងបងជីមកបងអាចមានម៉ូតូអាចយកមកវាយដូរបានបងបាទបាទជួបគ្នាបងណាមកមកបាទបាទជួបគ្នាបងបាទហើយបងអនឡាញនេះគឺ live តបតបាទគឺ live នៅទុនមុខសៅស្អីបងបងអាចចំណាយពេលមកបងអាចជីកាត់មកតាទិញកាអាចបងឃើញហាងបងដែរបងហាងអូនរត់សុភាបងទិញចំនួនម៉ូតូរបស់ផេបងបាទបាទចំណាយ KO Sport ផងលក់ដាច់មែនតើបាទបាទចំណាយ KO Sport លក់ដាច់មែនតើបងបាទនឹងតម្លៃវា910បងណាបាទបងណាដែលចង់បាន KO Sport បាទរួមរួមហ្នឹងចិត្តអស់ប្រម៉ូសិនឲ្យបងចិត្តអស់ហើយបងណាបាទបាទនៅសល់ប្រហែលជាប្រមាណគ្រឿងទៀតទេអស់ហើយបាទណាជាយ៉ាងផងមួយបាទអាចដូរបានបងបងអាចខំមកបានអីបងបាទឥឡូវបងបងកំពុងជួប live បងអត់បាននិយាយមិនបងតែពេលដែលពេលបងមិន live បងអាចខំមកបានលេខទូរស័ព្ទមានលេខ0979717បងតើមកអាចដូរបានដែរបងណាបាទហើយបងបងណាដែលគាត់មើលតាម YouTube គាត់ថាចង់បាន Facebook អូនបងអាចចូលក្នុង Facebook វាយលេខ0979717បងនឹងឃើញ Facebook បងបងណាបងណាឃើញបងអញ្ចឹងបងណាចង់ឃើញរូបម៉ូតូបងចង់បានថេងបងអូនអនាគតលេខទូរស័ព្ទលេខ010977តែមកក៏បានចូលក្នុង Facebook បាយក៏ឃើញពេកបងណាបងណាមាន2 3ពណ៌បងណាមាន2 3ពណ៌អីទេបាទបាទឥឡូវលក់ដាច់មែនតើមានបង CC ប្រអម150មានណាបងបាទបាទបាទថ្ងៃឥឡូវនេះបាទនេះ015បងណាបាទឥឡូវបងប្អូនណាគាត់វា910មកជួយយក KO Sport បាទលក់ដាច់មែនតើលក់ដាច់តែសើមបងប្អូនមិនហ៊ានជឿបងលក់ដាច់មែនតើលក់ដាច់យ៉ាងលេងចង់និយាយរសាមិនបាទលក់ឡើងអស់លីងឥឡូវនៅសល់តែមួយគ្រឿងហ្នឹងបាទនៅសល់តែមួយគ្រឿងហ្នឹងបាទស្អែកតែមានទេបងស្អែកអត់មានច្រើនទេស្អែកមានប្រហែលទៀតបាទឥឡូវបងអូនចែកឲ្យបងណាបងណាចង់បាន KO Sport ឥឡូវស្អែកប្រហែលមានប្រហែល3គ្រឿងទេយល់ឡេបាទយល់ឡេ018យកមកដល់បាទយកមកវាយដោបាទបងអាចយកអត់សងមកវាយដោបាទឥឡូវបងអូនបញ្ជាក់ KO Sport ចិត្តអស់ឲ្យបងណាបាទបងណាចង់បានរួមរាល់ឡើងឲ្យ KO Small ប្រហែលសល់10គ្រឿងជាងបងចាំបងណាស់ថ្ងៃគេអត់មកដល់ព្រឹកជាបងថ្ងៃ1800មានបងមានមកមួយបងណាហើយតម្លៃវាពិសេសមែនតើបងតម្លៃបាទតម្លៃចាប់ពី3000ជាងឥឡូវដល់សល់1800មិនងាយមានទេម៉ូតូថ្មីគាត់គេបងនិយាយទៅម៉ូតូឯងក៏ដូរបានដែរបងហើយមិនមកដល់បងឥឡូវលក់ CBO មួយទៀតបងគេបងគាត់ទិញ CBO បាទលក់ដាច់មែនតើបាទតោះថាយកសង់ក្រេយកមកវាយដោអូសង់ក្រេបាទសង់ក្រេបងអើយបាទបានសង់ក្រេបងដូរបានអឺសង់ក្រេយើងវាយថា200ចុះអានេះបងលក់1800បងថែមដល់1600បានម៉ូតូជីហ្មងហ្នឹងហើយបាទម៉ូតូអីក៏ដូរបានបាទម៉ូតូអីក៏ដូរបានដែរបាទបងនិយាយចឹងទៅបាទចាប់ពីកូនជាចាប់ពីទូដេចាប់ពីសង់ក្រេចាប់ពីអាដាំដល់819បងដូរទាំងអស់200មិនសឹកតម្លៃវា20ជាងមុនណាបាទនេះបងណាចង់បានម៉ូតូបាទតម្លៃអាថ្លៃទេបងឌុកតម្លៃវាបាទតម្លៃវាលក់ជូនបងបាទយកជូនបងតាម1900ទេបងបាទ
បាទស្មាត់ដោបានបងណាយកមកអាម៉ាក់អីក៏បានដែរបងណាបាទបងណាមានអាសមបាទអាចចូលមកបៃដោបានបងជួយតិចអាថ្លៃបងបងបៃបងជួយតិចមកបងបងមិនតិចបងអូនបងយកមកលក់ក៏បានយកមកបៃដោក៏បានបងណាបាទប្រាំនៅសាខាមួយទៀតបងណាបាទហើយអេសិនបាទបាទអេសិនសាហាវមែនតើបងតម្លៃបាទអេសិន20គ្រឿងជាងលក់អស់លេងមកបងឥឡូវនៅសល់ប្រហែលជា5គ្រឿងទៀតទេតាំងតែតែអា20គ្រឿងមកលក់អស់ណាបងតែបងប្រមូលតាមដែរបងបាទតម្លៃវាបាទម៉ៃក៏សូមកទឹកបាទតម្លៃវា1200បើចុះដល់1100 S05 បងមាន014 015បាទហើយ MS តម្លៃ850បងបើចុះដល់តែ800ទេបងណាបាទបាទបាទថ្ងៃនេះបាទថ្ងៃនេះលក់បានប្រហែលជា10គ្រឿងបងបាទបងណាត់និយាយទេ10គ្រឿងបងមើលថាទូអត់ទេបងបាទម៉ូតូអីក៏ដូរបានដែរបាទម៉ូតូមកអីក៏ដូរបានដែរបងយកមកវៃដូរម៉ូតូធំបងម៉ូតូថ្លៃជាងបងក៏បងថែមលុយអីទៅវិញបងម៉ូតូបងធូរជាងតម្លៃបងអូនបងខែមលុយបងម៉ូតូបងលុយប្រាក់ណីណាអាសាំងគាត់ណាអាសាំងគាត់សូន18បងតែ1800អញ្ចឹងគាត់ដូរ KOS បងអញ្ចឹងអូនដូរស្មើមួយគាត់បាទតម្លៃវាស្មើគ្នាបាទអញ្ចឹងបងណាមានម៉ូតូអាចយកមកវៃដូរម៉ូតូថ្មីបានដល់ណាប៉ុន្តែសូមបញ្ជាក់បង KOS មកតបប្រហែលជា10គ្រឿងជាងនេះដែរម៉ូសិនមានបងណាមានតែ10គ្រឿងទៀតទេចំណែកអាហងគាត់បាទ KOS បងបងអត់ហ៊ានសន្យាទេស្អែកមានជូនបងតែ3គ្រឿងទៀតទេហើយអាមួយគ្រឿងនេះទៀត4គ្រឿងចាំបើមានបន្តទៀតគឺបងអត់តន់ដឹងទេមានឬមិនមានអត់តន់ដឹងទេប៉ុន្តែបងមានតែ4គ្រឿងទៀតទេបាទបងណាចង់បានរន់ឡើងមកណាបាទនៅខែចាប់ពាក់200បានអត់ចាប់ពាក់បានបងនៅខែក៏ចាប់ពាក់បានដែរបងបងចាប់ពាក់បងនឹងកាត់ការទេគាត់ថាទុកការគ្រឹះឬទុកកណ្ដាប៉ុនមកណាពេលបងឡងលុយគ្រប់មួយខែ100ឬមួយខែ50ក៏បានដែរប៉ុន្តែអត់ថាបងមានបងមលូនទេបាទឥឡូវបងថ្ងៃនេះហត់មែនតើថ្ងៃនេះបានចិត្ត10គ្រឿងបងដែរគាត់ជីកកាត់ខាងបងគាត់ដឹងបាទញូណែណែហ្មងសំបីតែមិញហ្នឹងគាត់ជាប់ឡាយបងគាត់ទិញទីប្អូនអាឡាយជួយប្រាក់គាត់បរិញ្ញាបត្រគាត់ចេះចុះអាដើមទៅមិញមកបងគេលក់ដាច់មែនតើលក់ដាច់ចេះតាមមិញខាងបងបាទខាងបងលក់ដាច់ចេះតាមមិញខាងបងគឺលក់តម្លៃសមរម្យលក់តម្លៃពិសេសមានការទនីមានការវាយដូរម៉ូតូធ្នូអាចដោះដូរបានហើយម៉ូតូអឹងគឺម៉ាស៊ីនអូនទនីអុយល្អគឺ 100% បងបាច់បារម្ភទេតែពីហាងបងដឹងតែពីល្អមានសបាជួចជុលឲ្យបងមួយឆ្នាំពេលបងទិញពីហាងបងមកទិញម៉ូតូហាងបងឬម៉ូតូយកម៉ូតូមកលក់ហាងបងឬវាយដូរម៉ូតូហាងបងអូនមានប្រម៉ូសិនព្រីមយ៉ាងជួលមក10លីត្រព្រោះមកការពីរាត្រីមួយព្រីមម៉ាស៊ីន2ជុលអញ្ចឹងបងណាចង់មានម៉ូតូលក់ឡើងវាយដូរអាចនាំមកបានសំបីតែគាត់មកជាមួយក៏ខ្ញុំមានតាក់តែមកកែពីកែឲ្យគាត់ទៅវិញដែរបងណាបាទឡូយមែនតែនបាទបងបងអ្នកជួលជូនមកឲ្យតែពេលគាត់ទិញហើយអូនមកជូនមកបាទមកកែពីកែអត់បាត់ទេតនីឲ្យបងបាទអញ្ចឹងឥឡូវថ្ងៃនេះបងអូនទុំមុខសៅអស្ីបងបាទតិចតាំងសួរឡាយតបតមុខសៅតែឥឡូវបងប្អូនស្គាល់ច្រើនអត់ថាគាត់ជីកកាត់តាអូនទេគាត់ថាអូនបាទបងមកខ្ញុំដឹងថាគាត់មើលឡាយគាត់ស្គាល់ខ្ញុំតាមឡាយហើយខ្ញុំតនីមកមុខលោដាច់មែនតើបាទដូចតែមកដល់មួយទេបងអា015មកណោះណោះរញអា015គាត់មើលណោះអូអាម៉ាឯឡាយតឹមតិចបានមិញអាបាទមកដល់ហើយបងអាអូនអូនចូលមកឲ្យបាយណោះគាត់មើលបាទតឹមតិចណាមួយចូល015បងបាទ015ជួបអូនបាទ015ជួបបាទ015បងបាទ015បាទយើងបិទឡាយឥឡូវមកដល់ហ្មងបាទបាទ015បាទតាមតិចមកដល់នេះតាមលៀងទឹកហើយបងបាទតាមតែលៀងទឹកហើយ015បងបាទបងណាចង់បានទុក015បាទអូឆែដល់មកបងតាអូបងតាបាទយ៉ាប្រាំមានមកបាទនេះតូន15តម្លៃ2100ហ្នឹងមានតែមកថ្មីបាទអាហ្នឹងគេថាម៉ូតូផ្លាំងអូម៉ាម៉ាមកបងលុយមែនតើតូន15បាទតម្លៃនេះតែ2100ទេបងមិនអូនឡាយមិន
គឺអានេះតាំងតែដើមតែអត់ទាន់លៀងតាខាឥឡូវលៀងតាខាយ៉ាងមកដល់ទេលោកអូតាំងតែបាទមើលតាតាំងទាន់ណាតាទៀងមកនេះតាតាតាំងនេះលៀងតាខាតែមកធ្វើឲ្យទេលៀងតាតាំងឯងបងបាទបាទចូលសម្លេងមកបងសម្លេងប៉ិតប៉ិតអត់បញ្ចូលសម្លេងអត់មកទីនេះទេបាទទលៀងម៉ូតូឡាយប៉ិតប៉ិតឡាយតតទួឡាយឥឡូវនោះឥឡូវអ្នកអ្នកលោកប៉ាកាយនិយាយបាទគុណបងអូយបងបាទខ្ញុំលក់ដាច់មែនតើដោយសារម៉េចបាទបងអូនមកខ្ញុំខ្ញុំឡាយខ្ញុំយកខាងយកមកមើលទៅមកតាតាចាំមនុស្សឲ្យបងអូនបងឃើញអាសាំង08 1800 1800បងណាឯងតែបាទលោកបងអាចយកម៉ូតូ8ដុល្លារបានណាបាទទុកទៅ15លោជូន12100ឥឡូវមានហើយបងកញ្ចក់ឌីមទៀតបងបាទបាទប៉ះសិនខាងបាទមើលតើតាតឹកតំលៀងតឹកហ្នឹងបងជន់ព្រោះតឹកអងបាទតាមមកដល់ក្តៅក្តៅមកដល់ថ្មីថ្មីបាទតម្លៃ2100មកដល់ថ្មីថ្មីបងបាទបាទអញ្ចឹងបងប្អូនណាចង់បានរួចរាល់ឡើងមកណាឥឡូវថ្ងៃនេះបងប្អូនបាត់ឡាយតែប៉ុណ្ណឹងហត់តែចាំស្អែកជួបគ្នាទេបងបាទចូលពេកទៅបានមកណាបាទបាទអូនបាទមកណាខ្ញុំមួយទៀតបាទលើជូន900ទេបងលើជូន900បងបាទបាទ900 1200បានដែរ1200ចុះ900900ទេ900ហើយថ្ងៃនេះបិទ live តែប៉ុណ្្នឹងហើយ bye bye